ึงชามประชับชามครับจับดำดักตึกเซ็กนะบ้องนะจมื้อนี่ខ្ញុំសាកជាលើកទី2ហើយបាទនេះមើលផ្សែងវានាំមកមើលផ្សែងផ្សែងខ្មៅតំណាំងផ្លាតចេញពីអាខមកបាទណាមើលណាមិនប្រដាត់ហើយនេះខ្មៅបាទហ្នឹងឥឡូវចាំមើលទៀតទៅលើកទី ខូងជ្រៅជាងមុនបាទនេះអស់ជម្រើសហើយរូបផ្សាយបាទពេញខ្មៅនេះអាមិញផ្ដិតឥឡូវផ្ដិតអានេះប្រខាំងនេះទៀតបាទនេះបាទមើលនេះខ្ញុំទុកប្រតាំងយកឲ្យទៅដល់ពេញមួយបាទប៉ុណ្ណឹងនឹងវគ្គដែលខ្ញុំធ្វើសម្រាប់តែវីដេអូដាក់អាស៊ីឥឡូវតិចខ្ញុំធ្វើតេស្តសេវាម្ដងបាទអូខេចូលបាត់សិនបាត់ហ្នឹងប្លុកហ្នឹងសេវាទៅអាចតាមអឺទៅកាន់កាន់ហ្នឹងឥឡូវសេវាឡើងពេញដាក់ចូលប្លុកហ្នឹងសេវាពេញនេះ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 ឯងឆ្កានេះយកចាំមើលវីដេអូនេះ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 កាន់ចាំតិចតិចតិចអស់សេវាអស់លត់ដែរលត់ដែរឥឡូវលត់ឥឡូវដាក់ម៉ាសាតិចកុំឲ្យអស់ចិត្តណាឥឡូវដាក់ដកដកចេញមកវិញឲ្យយកលត់សេវាមកវិញដាក់ទៀតខ្ញុំថតចេញដាក់ច្បាស់សិនបងតើតើកាត់ថតចេញពីវិញណូឥឡូវវាលត់សេវាមកវិញហើយហៅមួយមួយពេញអីពេញដាក់ទៅវិញមកពេញដាក់ដល់មួយដល់មកដាក់ដាក់ដាក់នេះទៅសាប់មិនចឹងវាចុចទៅសាប់មិនចុចផងខ្ញុំអស់ហើយឥឡូវដាក់អានេះមួយទៀតនៅធ្វើមកច្រើនហ្នឹងដាក់អាហ្នឹងបាទពេញសេវាពេញល្អណាស់ហើយសេវាពេញណាស់លូតបាទពេញល្អណាស់បាទលូតហ្នឹងលេងទៅពេញលូតបណ្ដាំលូតណាស់មេស៊ីសេវាលូតទៅតែនឹងអត់ទេដល់ពេញដល់ពេញអត់ក្រាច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 ់អស់លេងហើយអស់នៅមើលអស់នៅអស់ហើយរត់រត់រត់ទាំងឯងស៊ីស៊ីទៀតណាមិនតាមរត់ដល់ស៊ីបាទឥឡូវឥឡូវនេះអានេះលោតមកវិញបាទលោតមកវិញឥឡូវខ្ញុំដាក់អានេះធ្វើវីដេអូ2នាទីឲ្យម្ដងឲ្យហើយស្រាច់មកឲ្យច្រើនហើយនៅតំបន់នេះរៀបខ្សោយសេវាបន្តិចតែឥឡូវវាលូតមកចិត្តនេះឥឡូវឥឡូវវាលូតមកពេញឆ្ងាយពីឆ្នាំអត់ទៅវាលូតពេញឥឡូវដាក់មួយទៀតមកឥឡូវដាក់ចូលទេអាកអត់តនេះមិនបានទេណាស់ទៅបានណាអូទៅបានមកកម្មទៅទៅវាអត់ថេកហ្នឹងទៅលត់អស់ហើយនៅ12នៅមកកម្មទៀតណាទៅមកកម្មលត់អស់ហើយតោះលត់អស់ហើយមាននៅណាអស់ហើយអស់ទាំងនេះទៀតណាអស់